នៅបណ្ដាប្រទេសទូទាំងពិភពលោកមនុស្សជាច្រើនចូលចិត្តទទួលទានសាច់គោទឹកដោះគោនិងផលិតផលមានដើមកំណើតពីសត្វគោក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីពូជគោមួយប្រភេទមានឈ្មោះថា Sausage ឲ្យអ្នកទាំងអស់គ្នាបានស្គាល់ពូជគោនេះមានឈ្មោះថា Sausage មានប្រភពនៅប្រទេសអង់គ្លេសគេនិយមចិញ្ចឹមគោនេះសម្រាប់យកសាច់គោ Sausage មានកម្ពស់ជាមធ្យមប្រមាណ135សង់ទីម៉ែត្រពូជគោនេះពេញវ័យមានទម្ងន់មធ្យមពី585ទៅ950គីឡូក្រាមក្នុងមួយក្បាលសាច់គោ Sausage មានតម្លៃជាមធ្យមប្រមាណ10ដុល្លារក្នុងមួយគីឡូក្រាមពូជគោ Sausage ខាងលើនេះគឺជាពូជគោល្បីមួយនៅប្រទេសអង់គ្លេសដែលនៅបណ្ដាប្រទេសទូទាំងពិភពលោកបាននឹងទទួលស្គាល់និងកំពុងចិញ្ចឹមវាតើអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះពូជគោខាងលើនេះសូមអរគុណសម្រាប់ការទស្សនាវីដេអូនេះសូមជួយ Like Share វីដេអូនេះម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតជួបគ្នានៅវីដេអូក្រោយ